ពីវាដែលយើងមើលទៅលើចំនួនសរុបនៃភស្តុតាងអ្វីដែលប្រជាជននិយាយថាគាត់មានអារម្មណ៍ថាខ្លួនត្រូវទទួលតាមឬក៏ថាខ្លួនមិនហ៊ានបដិសេធតែគាត់មិនបាននិយាយឲ្យបានច្បាស់លាស់ថាហេតុអ្វីបានជាគាត់យល់ឃើញដូច្នេះទេ And Mr. President, as you know, the mere feeling that one did not have a choice is not enough to establish that a person was forced to act. Someone's inner feeling is just not proof beyond reasonable doubt that the environment had to have been coercive. And the ICTY Appeals Chamber confirmed this. What they held was that a victim's personal conviction must be proven with objective evidence. So that means that what's needed is actual evidence that people's fear that they could not refuse was based on objectively verifiable facts. Now, it's clear that the co-prosecutors are well aware of the absence of evidence that people were actually forced into marriage. And then, to fill this gap, they argue that the CPK created a, quote, massively coercive environment, unquote, in which genuine consent was impossible. However, they failed to provide specific evidence beyond such general and sweeping statements. Mr. President, this theory amounts to stating that genuine consent was impossible for anyone on anything throughout all of the some 120 districts of DK between 1975 and 1979. It amounts to stating that any and all actions undertaken during that time period would be inherently non-consensual, since no one was able to give consent. So, under this theory, all labour was forced labour. All movements were forced displacement. Every marriage was forced. And every sexual act was rape. That is absurd, just on common sense. And while the co-prosecutors attempt to present their theory as being justified in international criminal law, a close look at the cases they actually cite shows that there is no legal support for it. While some chambers did indeed find, in certain contexts, could be, quote, universally coercive, unquote, they were specific contexts. And unlike the co-prosecutors, those chambers looked deeply into the facts, and they identified those specific circumstances which made consent impossible. In short, what the co-prosecutors are asking you to do, yet again, is to reverse the burden of proof and to rule that there is a presumption of a lack of consent because of the general situation under the DK. This is impermissible. Mr. President, let's talk instead about actual, credible, and specific evidence. The reality is that most individuals who testified at trial explained that marriages were not forced. Some people testified that they could request or volunteer for marriage. Others said that their parents were involved in approving the marriage. Many heard that people could freely marry who they wanted. And many also said that people could refuse a marriage proposal without consequences. To give you an example, Khmer, the Chengtong commune chief in Trangkok district, she testified that in her commune, no one was forcibly married. Phnom Yao, a teacher in Trangkok district, testified that people who refused to get married would just, quote, wait for another partner for the next marriage, unquote.
Kantol, Kantol, deputy chief of the platoon in Phnom Srok district, also testified that people would only be married if they agreed with one another. And then there's the expert Peg Levine. She stated that, while respondents used the word force to describe work conditions, no one used the word force to describe their marriage. Similarly, the expert Kasumi Nakagawa also testified that in every place she visited, she was told about the possibility to refuse a marriage proposal. Again, however, the co-prosecutors disturbingly ignore her conclusion and instead rely on her as proof that there was a policy. Well, Your Honours, Kasumi Nakagawa's words were as follows, and I will quote. I think that there was a policy from top level to organize mass weddings, but I don't have enough evidence to say that there was a policy from the top level to organize forced marriages, unquote. Once again, Mr. President and Your Honours, when you look at the totality of the evidence presented, when you do that in an objective way, only one conclusion can be reached. It is impossible to enter a finding beyond reasonable doubt that there was a systematic pattern of forced marriage throughout the decade. And I'll now leave the floor to my colleague, Liv Savannah, who will present the rest of our case on the CV case regulation. Thank you. Thank you. Thank you, Your Honour. Thank you, Your Honour. សូមជម្រាបសួរភិក្ខុទាំងអស់និងលោកស្រីដែលមានវត្តមានក្នុងបន្ទប់សាវនាការនេះខ្ញុំបាទលឿងសវណ្ណាជាមេធាវីជាតិនៅក្នុងក្រុមការពារក្តីលោកនាមជាខ្ញុំនឹងបន្តអំពីបទបញ្ជានៃការរៀបការពីសហភាពតាអន្តរជាតិរបស់ខ្ញុំនៅពេលនេះខ្ញុំសូមត្រឡប់មកចំណុចសំខាន់ទី2តកតងនឹងការវត្ត គោលនយោបាយរៀបការដោយបង្ខំដែលរងការចោទប្រកាន់ថាការតាមដានអ្នករៀបការហើយថ្មីៗដើម្បីឲ្យច្បាស់ថាពួកគេបានរួមភេទសហប្រាជ្ញាអះអាងថាប្តីប្រពន្ធត្រូវគេរំពឹងថារួមដំណេកសហប្រាជ្ញានិយាយថាអាញាធរបានតាមដានការប្រព្រឹត្តរបស់ប្តីប្រពន្ធសហប្រាជ្ញាអះអាងថាឆ្លូប ជាញឹកញាប់បានមកនៅជិតជិតឬខាងក្រោមខ្ទមដើម្បីតាមដានប្តីប្រពន្ធប៉ុន្តែភស្តុតាងភាកច្រើនស្ដីពីប្រធានបទនេះគឺផ្អែកទៅលើការសន្មត់ការនិយាយតៗគ្នានិងការប៉ាន់ស្មានប្រជាជនបានឃើញឆ្លប់ស្ថិតនៅក្រោមខាងក្រៅទីតាំងដែលពួកគេសម្រាកហើយធ្វើការសន្មត់ថា ពួកគេត្រូវគេតាមដានពីការរួមភេទតាមពិតបុគ្គលជាច្រើនបានផ្ដល់សក្ខីកម្មនៅក្នុងសាវនាការទាំងមូលថាពួកគេមិនត្រូវបានតាមដានទេការស្រាវជ្រាវរបស់លេវីនបានបង្ហាញថា 70% នាក់ផ្ដល់ចម្លើយឲ្យគាត់ចំនួន 192 នាក់និយាយថាពុំមានការតាមដាននោះទេ មានតែ 30% ប៉ុណ្ណោះបាននិយាយថាពួកគេបានគិតថាពួកគេស្ថិតក្រោមការតាមដាន U1 ជាអនុប្រធានឃុំរួមនិងជួនធីជាមេបញ្ជាការកងវរៈសេនាធំភូមិភាគប្រចាំដែលត្រូវបានបញ្ជូនទៅសមរភូមិបូព៌ាបានផ្ដល់សក្ខីកម្មថាពុំមានការណែនាំ ឲ្យធ្វើការតាមដានប្តីប្រពន្ធថ្មីថ្មោងដើម្បីឲ្យដឹងថាពួកគេរួមភេទនោះទេជាការពិតពុំមានភស្តុតាងពីបញ្ជាឬការណែនាំពីបកគុំនីសកម្ពុជាឬពីលោកនួនជាចំពោះការណែនាំទាំងនេះទេ
ការចាត់ប្រកាន់របស់សហប្រាជ្ញាថាបកុម្មុយនីស្តកម្ពុជាមានគោលនយោបាយដើម្បីតាមដានមើលបើមនុស្សបានរួមភេទឬជាឧទាហរណ៍សំខាន់មួយទៀតគឺជាឧទាហរណ៍សំខាន់មួយទៀតនៃម៉ានីឃៀនណារ៉ាធីវការមានឆ្លប់អាយុពី14ទៅ16ឆ្នាំតាមដានប្តីប្រពន្ធទើបតែរៀបការថ្មី ដើម្បីធានាថាពួកគេរួមភេទជាមួយគ្នាគឺមិនទំនងតទៅសោះទី1គោលការណ៍ទី6បានកំណត់ថាការបំពេញផ្លូវភេទគឺបំពេញនឹងស្ត្រីនេះគឺប្រកាសជារួមបញ្ចូលទាំងការបង្ខំឲ្យរួមភេទជាមួយប្តីជាមួយប្រពន្ធឬជាការលើកទឹកចិត្តឲ្យរំលោភទី2លោកប្រធានប្រទេសកម្ពុជា តែងតែជាសង្គមអភិរក្សការរួមភេទនៅតែមានការហាមប្រាមការគោរពចាស់ទុំរបស់យើងក៏ជាមូលដ្ឋានវប្បធម៌មួយដែរយកកូនក្មេងទៅឲ្យស្ដាប់មនុស្សចាស់ដែលរៀបការថ្មីថ្មោងថាពួកគេរួមដំណេករឺអត់គឺច្បាស់ជាប្រឆាំងនឹងទំនៀមទម្លាប់វប្បធម៌របស់យើងដូចគ្នានេះដែរ ការយកក្មេងៗទៅបញ្ជាឲ្យប្តីរំលោភប្រពន្ធរបស់ខ្លួនក៏វាមិនទំនងដែរការពន្យល់ស្រដៀងគ្នានេះចំពោះមូលហេតុដែលឆ្លប់ស្ថិតនៅទីនោះគឺពួកគេនៅដើម្បីធានាសុវត្ថិភាពភូមិតួនាទីរបស់ពួកគេគឺថាជាកម្លាំងនគរបាលការពារទីតាំងនោះឲ្យមានសុវត្ថិភាព នឹងធានាថាពុំមានបាត់ល្មើសត្រូវបានប្រព្រឹត្តឡើងនៅទូទាំងពិភពលោកហើយទោះបីជានៅក្នុងអង្គការសហប្រជាជាតិក៏មានមន្ត្រីប៉ូលីសខ្លះប្រព្រឹត្តបាត់ល្មើសផ្លូវភេទប្រឆាំងនឹងប្រជាជនជំនួសឲ្យការបំពេញតួនាទីរបស់ពួកគេជាអ្នកការពារទៅវិញប៉ុន្តែហេតុការណ៍ទាំងនេះពុំអាចត្រូវបានបកស្រាយថា ជាគោលនយោបាយផ្លូវការនៃការបំពេញការផ្លូវភេទក្នុងនាមជាប្រទេសមួយឬក៏អង្គការសហប្រជាជាតិនោះឡើយពិរុទ្ធជនតាមធម្មតាត្រូវគេមើលឃើញថាជាសមាជិកទុច្ចរិតដែលខកខានក្នុងការគោរពតាមច្បាប់ដែលគេកំពុងអនុវត្តហេតុផលដូចគ្នានេះអនុវត្តនៅទីនេះ លោកប្រធានពាក់ព័ន្ធនឹងការចោទប្រកាន់ពីបទរំលោភក្រោយរៀបការបើពិនិត្យមើលលើភស្តុតាងអ្វីដែលយើងមើលឃើញគឺជាភាពអកុសលប៉ុន្តែជាហេតុការណ៍ដាច់ពីគ្នាពុំមានលំនាំរីសាយទូទាំងប្រទេសឬជាប្រព័ន្ធដែលចង្អុលបង្ហាញថាមានគោលនយោបាយផ្លូវការឡើយដោយតែសហភាពតារបស់ ខ្ញុំដូរិនចិនបានបញ្ជាក់នៅមុននេះគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាស្ដីពីការបំពៀនផ្លូវភេទគឺច្បាស់លាស់វាគឺជាបទក្រិតមួយអាចមានករណីតិចតួចប្រជាជនពុំបានផ្ដល់ហេតុផលលំអិតនិងជឿជាក់បានចំពោះការភ័យខ្លាចក្នុងការបដិសេធសំណើឲ្យសុំរៀបការ ប៉ុន្តែភស្តុតាងបង្ហាញថាពួកគេស្ថិតក្នុងករណីលើកលែងមិនមែនជាច្បាប់ឡើយមានតែកម្មាភិបាលថ្នាក់ក្រោមទេដែលជាប់ពាក់ព័ន្ធជាមួយនឹងការរៀបការពុំមានភស្តុតាងស្តីពីការណែនាំឬបញ្ជាបង្ខំឲ្យប្រជាជនរៀបការទេដោយសហភាពតារបស់ខ្ញុំបានរៀបរាប់ពីនៅពេលមុននេះ ចំនួនមកវិញមានគោលនយោបាយផ្លូវការចែងក្នុងគោលការណ៍បដិវត្តន៍ថាការរៀបការត្រូវផ្អែកលើការស្ម័គ្រចិត្តជាលទ្ធផលបើមានបទឧក្រិដ្ឋកើតឡើងគឺមកពីកម្មាភិបាលថ្នាក់ក្រោមប្រព្រឹត្តល្មើសនឹងគោលនយោបាយផ្លូវការការចោទប្រកាន់របស់សហប្រាជ្ញាថាខ្ញុំសូមដកស្រង់ការចាប់គូការរៀបចំ នឹងសេចក្តីជូនដំណឹងពីការរៀបការក៏ដូចជាការតាមដានពីការរួមដំណេក
nong Cambodia Pachia Thapatai đại riệp chăm túc chi sát sợ điên khỉ bắt cả đọt sòn xã Priya nhà an thả ni chi cô yo bai riệp cả đòi bằng khom trở ban propert lang nơi tu tiền prate xã Priya nhà chia riêng bằng han pi chấm nói ni đòi phan tí nâng tà ráng đại khuôn bằng cả nâng ốp bát sầm pon muôi chọp nâng đại sơn than bọc khuôn លោកប្រធាននិងអង្គជំរះជាទីគោរពផែនទីនិងតារាងទាំងនេះពុំអាចជឿទុកចិត្តបានទេដោយហេតុផលបីយ៉ាងទី1ឯកសារនោះផ្អែកឬផុសតាងដែលពុំបានសួរដេញដោលមានឈ្មោះថាជាកំណត់ហេតុស្ដាប់ចម្លើយទី2ឯកសារទាំងនោះពុំបានធ្វើការផ្ទៀងផ្ទាត់ដោយសារ យើងពំបានដឹងពីប្រភពដើមដែលបានប្រើប្រាស់នឹងទី3និងសំខាន់ជាងគេសហប្រាជ្ញាពំបានដាក់បញ្ចូលផោះតាងអំពីមនុស្សដែលបានផ្ដល់សក្ខីកម្មថាពួកគេមិនត្រូវបានបង្ខំឲ្យរៀបការឬក៏ថាពុំមានគោលនយោបាយបែបនេះនោះទេជាថ្មីម្ដងទៀតសហប្រាជ្ញាខកខានក្នុងការបំពេញកាតព្វកិច្ចរបស់ខ្លួន ជាអ្នកធ្វើការបំរើវិស័យយុតិធធម៌អង្គជំរះជាទីគោរពខ្ញុំនឹងលើកឡើងយ៉ាងសាមញ្ញថាសហប្រាជ្ញាកំពុងស្នើសុំឲ្យអង្គជំនុំជំរះសម្រេចថាបើប្រជាជនខ្លះប្រកាសជាត្រូវបង្ខំឲ្យរៀបការដូច្នេះចំណុចនេះបង្ហាញឲ្យផុតវិមតិពីផុតពីវិមតិសង្ស័យចំពោះវត្តមាន គោលនយោបាយទូតទាំងប្រទេសស្តីពីការរៀបការដោយបង្ខំដោយអ្វីដែលយើងខ្ញុំបានបង្ហាញជូនអង្គជំរះនៅថ្ងៃនេះនិងនៅក្នុងសេចក្តីសន្និដ្ឋានរបស់យើងខ្ញុំផោះតាងស្ថិតនៅឆ្ងាយពីការបង្ហាញនៅប្រព័ន្ធដូចដូចគ្នាតាក់ទងនឹងការរៀបការដោយដែលអង្គជំនុំជំរះបានដឹងច្បាស់ប្រទេសកម្ពុជាជាប្រទេសធំមួយនៅក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យ មានស្រុកច្រើនជាង120ស្រុកត្រឹមតែហេតុផលប្រជាជនខ្លះអាចត្រូវបានបង្ខំឲ្យរៀបការមិនបង្ហាញលើសពីវិមតិសង្ស័យថាមានគោលនយោបាយទូទាំងប្រទេសស្ដីពីការរៀបការដោយបង្ខំនោះទេលោកប្រធាននៅពេលនេះខ្ញុំនឹងបញ្ជាក់ការបង្ហាញរបស់ខ្ញុំទៅលើការដាក់បញ្ជាឲ្យរៀបការ នៅតុលាការពិសេសសម្រាប់ប្រទេសសេរ៉ាឡេអូនបានបង្កើតឧក្រិដ្ឋកម្មនៃការរៀបការដោយបង្ខំថាជាសកម្មភាពអមនុស្សធម៌ផ្សេងទៀតនៅក្នុងអំឡុងពេលសង្គ្រាមនៅក្នុងប្រទេសសេរ៉ាឡេអូននៅពេលដែលទាហានក្រុមឧទាមមកដល់ភូមិមួយគាត់បានប្រមូលផ្ដុំស្ត្រីហើយរើសស្ត្រីមួយណាដែលខ្លួនចង់បានជាប្រពន្ធ ស្ត្រីត្រូវបានភ្ជុំកំភ្លើងហើយបុរសស្ថិតនៅក្នុងស្ថានភាពឆ្នាំញៀនជោគជាំអំពើហិង្សាលើផ្លូវភេទមានការរីករាលដាលគ្មានពិធីជាផ្លូវការណាមួយនោះទេតាមពិតទៅក៏គ្មានពិធីរៀបការជាផ្លូវការណាមួយនោះដែរគឺស្ត្រីគ្រាន់តែក្លាយទៅជាទ្រព្យសម្បត្តិរបស់ទាហានឧទាម ស្ត្រីត្រូវតែបំរើផ្លូវភេទនិងចំអិនម្ហូបហើយបំរើទាហាននៅផ្ទះតែភស្តុតាងដែលយើងស្ដាប់នៅក្នុងតុលាការនេះមានការខុសគ្នាឆ្ងាយណាស់បញ្ហានៅត្រង់នេះគឺស្ថិតនៅលើការព្រមព្រៀងតាមរយៈភស្តុតាងដែលយើងមានបុគ្គលទាំងអស់គឺមានការព្រមព្រៀងគ្នាហើយស្ទើរតែទាំងអស់បាននិយាយថាខ្លួនមានអារម្មណ៍ថា គ្មានជំរឿសនោះទេលោកប្រធានលោកចៅក្រមខ្ញុំសូមសួរថាតើនៅដើមទស្សវត្សទី70%បើស្ត្រីម្នាក់និងបុរសម្នាក់ត្រូវបានឲ្យរៀបការជាមួយអ្នកណាម្នាក់តើគាត់មានជំរឿសបដិសេធបានទេនៅក្នុងករណីជាច្រើនគាត់មិនបានបដិសេធទេនៅក្នុងបរិបទវប្បធម៌កម្ពុជាយើង ការជំទាស់ទៅនឹងការស្នើឡើងរបស់ឪពុកម្ដាយគឺជាញឹកញាប់មិនអាចគិតទៅដល់នោះទេ
ដែលមិនដឹងរដ្ឋបាលនេះអ៊ុំយឿនបាននិយាយដូចនេះទៅលើការស្នើរបស់ឪពុកម្ដាយរបស់គាត់ឲ្យរៀបការនៅមុនឆ្នាំ1975ដោយទៅនឹងការរៀបការនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែរគាត់និយាយថាខ្ញុំមិនហ៊ានជំទាស់ទៅនឹងការរៀបចំដោយឪពុកម្ដាយនោះទេ នៅពេលដែលស្រីម្នាក់ត្រូវបានប្រាប់ដោយឪពុកម្ដាយរបស់ខ្លួនថាគាត់បានរកឃើញប្តីដែលស័ក្តិសមសម្រាប់នាងថាតើនាងមានជំរឹះក្នុងការនិយាយថាទេបានទេតើការព្រមព្រៀងរបស់នាងពិតប្រាកដទេតើនេះជាការបង្ខំឲ្យរៀបការទេគឺវាពិតជាមិនមែននោះទេតើវាអាចទេ វាប្រហែលជាអាចតែមិនមែនក្នុងករណីនេះនោះទេបញ្ហាគឺថានៅពេលដែលមនុស្សមានអារម្មណ៍ថាខ្លួនមិនអាចនិយាយថាទេពីព្រោះតែសម្ពាធសង្គមគឺយើងកំពុងតែនិយាយអំពីការរៀបចំការរៀបការដែលមិនដូចគ្នានឹងការរៀបការដោយបង្ខំនោះទេ ទុលាការពិសេសសម្រាប់ប្រទេសសេរាលេអូនបានលើកឡើងថាមានការខុសគ្នាខុសប្លែកគ្នាស្រឡះរវាងការរៀបចំនិងការបង្ខំឲ្យរៀបការខ្ញុំសូមដកស្រង់ប្រពៃណីនៃការរៀបចំរៀបការមានការរំលោភបន្តិចបន្តួចទៅនឹងបទដ្ឋានច្បាប់សិទ្ធិមនុស្សអន្តរជាតិចំណែកឯការរៀបការដោយបង្ខំដែលមានការចាប់ពង្រត់និងការឃុំស្ត្រី និងការខុំស្ត្រីនិងក្មេងស្រីនិងការប្រើប្រាស់គាត់សម្រាប់ផ្លូវភេទនិងក្នុងគោលបំណងផ្សេងទៀតគឺពិតជាមានលក្ខណៈជាបទឧក្រិដ្ឋតុលាការនោះក៏បានកំណត់ធៀបសំ3ដែលកំណត់ថាការរៀបការដោយបង្ខំទី1គឺការចាប់ពង្រត់ទី2គឺការឃុំខ្លួន និងទី 3 គឺការប្រើស្ត្រីសម្រាប់ផ្លូវភេទនិងសម្រាប់គោលបំណងផ្សេងទៀតគ្មានធៀបសំណាមួយក្នុងចំណោមធៀបសំទាំង 3 នេះត្រូវបានរកឃើញនៅក្នុងសំណុំរឿងរបស់យើងនោះទេបាទយើងបានស្ដាប់រឿងរ៉ាវក្រៀមក្រំមួយចំនួនតែនៅពេលដែលយើងពិនិត្យឲ្យបានច្បាស់លាស់ទៅគឺវាមានបទដ្ឋាន 2 ច្បាស់គឺទី 1 នៅពេលដែលយើងពិនិត្យទៅលើចំនួនទាំងអស់នៃបុគ្គលដែលបានមកផ្ដល់សក្ខីកម្មនៅក្នុងតុលាការដើម្បីនិយាយអំពីការរៀបការរបស់ខ្លួនគឺរឿងរ៉ាវក្រៀមក្រំរបស់គាត់គឺពិតជាករណីលើកលែងទី 2 ការប្រព្រឹត្តមិនល្អដែលរងការចោទប្រកាន់តែងតែអនុវត្តដោយអាជ្ញាធរនៅមូលដ្ឋានដោយប្តីនិងដោយទាហាន វាពុំមានទំនាក់ទំនងអ្វីតរតែសោះជាមួយនឹងអាជ្ញាធរថ្នាក់លើជាងថ្នាក់មូលដ្ឋាននោះទេតើហេតុអ្វីគឺដោយសារតែប្រជាជនទាំងនេះអនុវត្តដោយរំលោភយ៉ាងងងឹតងងុលមិនគ្រាន់តែទៅលើគោលនយោបាយឲ្យមានការព្រមព្រៀងគ្នាប៉ុណ្ណោះទេតែថែមទាំងរំលោភលើការហាមប្រាមលើឧក្រិដ្ឋកម្មផ្លូវភេទផងដែរ នៅក្នុងភូមិតូចមួយនៅក្នុងប្រទេសកម្ពុជាប្រសិនបើប្រធានភូមិបង្ខំមនុស្ស 2 នាក់ឲ្យរៀបការនៅក្រោមការគំរាមកំហែងដោយហិង្សាតើវាមាននៃថានាយករដ្ឋមន្ត្រីកំពុងតែពង្រឹងនៅគោលនយោបាយរៀបការដោយបង្ខំបានដែរឬទេពិតណាស់គឺវាមិនមែនទេប្រជាជនប្រធានភូមិគឺគ្រាន់តែធ្វើឡើងដោយឯកឯងនិងមិនស្របច្បាប់ ហើយផលដូចនេះអនុវត្តដូចគ្នានៅទីនេះដូចនេះសូមមើលឲ្យបានឆ្ងាយបន្តិចនោះនឹងឃើញថាអ្វីដែលសហប្រាជ្ញានិងមេធាវីដើមបណ្ដឹងរដ្ឋបវេនីកំពុងធ្វើគឺសុំលោកប្រធានលោកចៅក្រមសម្រេចលើការរៀបចំឲ្យមានការ
រៀបការនោះទៅវិញទេឬនិយាយម្ដងម្យ៉ាងទៀតថាគឺសម្រាប់ទៅលើវប្បធម៌កម្ពុជាទៅវិញទេ អ្វីដែលគាត់ធ្វើនោះគឺគ្រាន់តែនិយាយអំពីការអនុវត្តនៃការរៀបការដោយបង្ខំដែលកើតចេញពីគោលនយោបាយបង្កើនចំនួនប្រជាជននៅកថាខណ្ឌ 564 នៃសារណារបស់សហប្រាជ្ញាសហប្រាជ្ញាលើកឡើងអំពីគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាក្នុងការជ្រើសរើសគូស្រករនិងរៀបចំការរៀបការ លោកប្រធានលោកចក្រមតើនេះមិនមែនជាអ្វីដែលឪពុកម្ដាយជាច្រើនបានធ្វើនឹងនៅតែបន្តធ្វើនៅក្នុងប្រទេសកម្ពុជាទេឬគឺការជ្រើសរើសគូស្រករសម្រាប់កូនចៅរបស់ខ្លួនហើយរៀបចំការរៀបការជាថ្មីម្ដងទៀតខ្ញុំសូមទោសលោកប្រធាននិងលោកចក្រមខ្ញុំនិយាយដដែលប៉ុន្តែនេះជាចំណុចសំខាន់ ដែលលោកនៅទីនេះដើម្បីសម្រេចទៅលើអ្វីដែលត្រូវឬក៏ខុសខាងសិលធម៌ដោយមិនគិតអំពីការលួងលោមនោះទេលោកនៅទីនេះដើម្បីសម្រេចថាអ្វីជាឧក្រិដ្ឋកម្មអន្តរជាតិក៏លើកមើលទៅលើការអនុវត្តទាក់ទងនឹងការរៀបចំការរៀបការនៅក្នុងទស្សវត្សចិតសັບនៅជុំវិញពិភពលោកនិងនៅក្នុងតំបន់ តើលោកប្រធានលោកចៅក្រមជឿថាប្រទេសភាគច្រើននៅក្នុងពិភពលោកបានពិចារណាថាការរៀបចំការរៀបការជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែរទេលោកប្រធានចម្លើយគឺឆ្លើយដោយខ្លួនឯងគឺថាវាមិនមែននោះទេហើយនៅ4ឆ្នាំនៅបន្ទាប់ពីការដួលរលំកម្ពុជាប្រជាធិបតេយ្យគឺនៅឆ្នាំ 1983 មានការរៀបការនៅក្នុងពិភពលោកដល់ទៅ 92.5% មានធៀបសមមួយនៃការរៀបការរៀបចំការរៀបការមិនដឹងថាយើងចូលចិត្តឬក៏អត់នោះទេរហូតមកដល់សប្តាហ៍ថ្ងៃនេះការរៀបចំការរៀបការគឺមិនត្រូវបានចាត់ទុកថាជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិនោះទេលោកប្រធានលោកចៅក្រម ការពិតគឺថាប្រជាជនហាក់ដូចជាមិនបានចាប់អារម្មណ៍ចំពោះការរៀបការរបស់ខ្លួននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនោះទេគឺទើបតែនៅពេលថ្មីៗនេះទេប្រជាជនជាង 80% ដែលអ្នកជំនាញពេជ្រលេវីនបានសម្ភាសអំពីការរៀបការនៅក្នុងប្រទេសកម្ពុជាបានប្រាប់ថាគាត់គិតថាការរៀបការរបស់គាត់គឺត្រឹមត្រូវលេវីនពន្យល់ថា ទើបតែនៅបន្ទាប់ពីមេធាវីលោកខាងលិចបានទទូចដល់ប្រជាជនកម្ពុជាថាការរៀបការរបស់គាត់នៅក្នុងកម្ពុជាប្រជាធិបតេយ្យមិនត្រឹមត្រូវនិងត្រូវបានបង្ខំថាជាកត្តាអៀនខ្មាសមានសម្រាប់ប្រជាជនកម្ពុជាលេវីនបានផ្ដល់សក្ខីកម្មថាខ្ញុំសូមដកស្រង់និយាយអំពីប្រធានបទលើការរៀបការដោយបង្ខំកាន់តែច្រើន នោះមនុស្សកាន់តែច្រើនដែលខ្ញុំបានសម្ភាសចាប់ផ្ដើមមានអារម្មណ៍អៀនខ្មាសបាត់ការដកស្រង់ក្នុងនាមលោកនួនជាខ្ញុំសូមលោកប្រធាននិងលោកចៅក្រមជាតិនិងអន្តរជាតិសូមដាក់ខ្លួនលោកឲ្យនៅឆ្ងាយពីមនោសញ្ចេតនានិងសារក្រមដែលត្រូវបានគិតទុកជាមុននានាសូមលោកសួរខ្លួនឯងថាតើផុសតាងបានបង្ហាញឲ្យលឹះពីវិមតិសង្ស័យ ដែលថាលោកនួនជាបានបង្កើតនិងអនុវត្តគោលនយោបាយដើម្បីបង្ខំប្រជាជនឲ្យរៀបការដោយពុំមានការព្រមព្រៀងនិងនៅក្រោមការគំរាមកំហែងសម្លាប់មែនដែរទេប្រសិនបើលោកពិនិត្យមើលផុសតាងដោយមិនមានមនោសញ្ចេតនាហើយអនុវត្តតាមបទដ្ឋានផុសតាងដែលប្រកាន់យកដោយអង្គជំនុំជម្រះតុលាការកំពូល នោះ លោក អាចសម្រេចបានតែមួយគត់គឺថា
ពុំមានគោលនយោបាយរៀបការដោយបង្ខំនៅទូទាំងប្រទេសនោះទេគ្មានភស្តុតាងសូម្បីតែមួយដែលភ្ជាប់លោកនួនជាទៅនឹងការរៀបការដោយបង្ខំដែលអាចកើតមាននៅក្នុងអំឡុងពេលកម្ពុជាប្រជាធិបតេយ្យនោះទេលោកប្រធាន